ចមបានគុនធិតសូមគោរពជំរាបសួរសម្ដេចតរងអាដាមលោកជំទាវលោកលោកស្រីអ្នកកញ្ញាដែលតាមដានសារព័ត៌មានកម្ពុជាថ្មីលោកនាយនាងជាទីមេត្រីនៅថ្ងៃនេះខ្ញុំមានកិច្ចពិភាក្សាពិសេសមួយពាក់ព័ន្ធនឹងវិស័យកសិកម្ម ដោយប្រសម្ខាន់ទៅលើការគ្រប់គ្រងនឹងការនាំចេញក្របស្វ័យចន្ទទីទៅកាន់ទីផ្សារប្រទេសជប៉ុនក៏ដូចជាទីផ្សារដទៃទៀតនៅលើពិភពលោកថាតាមមកដល់ពេលនេះការគ្រប់គ្រងក្របស្វ័យចន្ទទីនឹងការនាំចេញក្របស្វ័យចន្ទទីរបស់កម្ពុជាទៅកាន់ទីផ្សារប្រទេសជប៉ុននិងទីផ្សារប្រទេសដទៃទៀតមានស្ថានភាពបែបណាឆ្លើយតបនឹងបទានបតនេះឆ្លើយតបទៅនឹងសំណួរនេះខ្ញុំមានពេលវេលាគំនិតដល់ទៅពីររូប ដើម្បីជជែកវិបស្សនានៅពេលនេះទីមួយគឺលោកថាណិកុឈិដែលជាអគ្គនាយកក្រុមហ៊ុនមីរ៉ាត់គ្រេនថិចចំណែកទី2គឺកញ្ញាអឹមរចនាដែលជាអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកមឹកខាត់ពេលជួបជាមួយវិក្កលពិសេសរបស់យើងដូចតទៅបាទសូមជម្រាបសួរក្រុមទៅអឹមរចនាជម្រាបសួរលោកថាណិកុឈិអរគុណសម្រាប់ការអញ្ជើញមកដល់សិទ្ធិយោបកម្មជាធុយហើយផ្ដល់នៅកិច្ចពិភាក្សាពិសេស នៅថ្ងៃនេះស umnu ដំបងរបស់ខ្ញុំខ្ញុំសូមទៅលោកថាណេគូជីដែលជាអគ្គនាយកក្រុមហ៊ុន Green Tech កាលពីថ្ងៃប្រហោះទី29ខែកញ្ញាឆ្នាំ2024លោកបានជួបជាមួយនឹងរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយបន្ទាប់មកលោកក៏បានជួបជាមួយនឹងរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិជាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ តាជំនூបទាំងពីរដូចឡៃមកគ្នានេះជាចិត្តភាសាគ្នាអ வை ខ្លះហើយបានសម្រេចអ வை ខ្លះដែរបាទនោះគឺ เออនយោបាយរដ្ឋមន្ត្រីខាងនេះអន្តរជាតិជួបជាមួយនឹងអាយដាមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគឺខ្ញុំបានជំរាបគាត់រីកាជូនគាត់ពពន់ជាមួយនឹងការធ្វើបើកសម្ពោធចុះបឋមសិលាក្នុងការពង្រីករោងចក្រនៅកំពង់ធំហើយនៅក្នុងឱកាសនោះដែរគឺមានអាយដាមអនុរដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីលោកបានអញ្ជើញចូលរួមហើយខ្ញុំបានលើភាសារបស់លោកលោកមានភាសាថាក្នុងឆ្នាំ នៅត្រឹមឆ្នាំ2030នឹងធ្ូមិចឲ្យមានការនាំចិញ្ចឹមគ្រាប់ស្វាយចន្ទីទៅក្រៅប្រទេសនឹងយ៉ាងហោចណាស់ឲ្យបាន50% 25%នៅក្នុងខំសារនឹងខ្ញុំបានទទួលព័ត៌មានផងដែរសម្រាប់ខាងក្រសួងកសិកម្មក៏លោកមានជាគោលការណ៍ធ្ូមិចដើម្បីឲ្យលើកកម្ពស់នៅចំនួនរបស់ពលរដ្ឋដែលជាពាជនកសិករលោកដាំស្វាយចន្ទីនឹងផងដែរអញ្ចឹងធ្ូមិចខាងក្រសួងលោកមានគោលដៅដើម្បីលើកកម្ពស់នៅចំនួនរបស់គាត់នឹងឲ្យបានកាន់តែប្រសើរជាងមុន ហ្នឹងអឺអញ្ចឹងអឺពេលនោះមានក្នុងការចូលរួមក្នុងការសម្ពោធចុះបឋមសិលានឹងផងដែរគឺខាងស្ថានទូតលោកបានអញ្ជើញចូលរួមដែរអញ្ចឹងមន្ត្រីស្ថានទូតលោកមានចំណាប់អារម្មណ៍គួរសមនឹង food value chain ដែលដែលត្រូវនឹងអ្វីដែលយើងកំពុងតែធ្វើនេះផងដែរ ប៉ុន្តែសម្រាប់ food value chain ដែលជាគម្រោងរបស់ខាងស្ថានទូតហ្នឹងគឺគាត់នៅខ្វះមួយគឺពាក់ព័ន្ធជាមួយនឹងការរោងចក្រនៃស្វ័យជនទីយើងដាក់ចូលនៅក្នុងប្រព័ន្ធនណ្ chain ហ្នឹងគឺវាទៅទៅជាសង្វាក់ពេញលਿੰងរបស់គាត់អញ្ចឹងគាត់សង្ឃឹមថាអាចខាងក្រុមហ៊ុនជួយសហការចូលរួមចំណែកក្នុងការបង្កើតឲ្យ food value chain ហ្នឹងឲ្យបានពេញលਿੰងផងដែរ អ៊ីចឹងសម្រាប់សមិទ្ធផលដែលយើងបានដែលថាលើកបានបានទៅជាផ្លាតការហ្នឹងគឺការនិយាយជាមួយនឹងខាងស្ថានទូតពាក់ព័ន្ធជាមួយនឹងការលើកកំពស់ធិតតងនឹងភៀគីភៀគីស្ថានទូតភៀគីក្រុងហ៊ុនឯកជនដូចជាយើងខ្ញុំហើយក៏ដូចជាស្ថាប័នពុនទីកសកម្មនៅក្នុងខេត្តក៏ដូចជាប្រជាពលរដ្ឋអ៊ីចឹងក្នុងភៀគីទាំងអស់ហ្នឹងយើងចូលរួមជាមួយគ្នាគឺនឹងអាចបាននូវសមិទ្ធផលមួយក៏ដូចជាគោលដៅដែលយើងចង់បាន អញ្ចឹងនៅក្នុងចំណុចមួយទៀតដែលយើងអអ្វីដែលយើងពំង្រមយកបច្ចេកវិទ្យា IT ដើម្បីទៅចូលក្នុងកសិកម្មហ្នឹងដូចជាការបង្ហោះ drone បង្ហោះអីដើម្បីយកទិន្នន័យដូចជាព័ត៌ស្លឹកព័ត៌អីវាមានការប្រែប្រួលដូចជាមានចំនួនដូចជាមានអីហ្នឹងយើងអាចគ្រប់គ្រងបានតាមរយៈបច្ចេកវិទ្យាថ្មីផងដែរអញ្ចឹងអ្វីជាចំណុចល្អរបស់យើងហ្នឹងគឺចំណុចហ្នឹងគឺយើងបដោតទៅលើចំណុចហ្នឹងផងដែរអញ្ចឹងផលិតភាពនៃការផលិតស្វាយចន្ទិគឺនឹងអាចកើនឡើងអញ្ចឹង សម្រាប់ food value chain បូករួមជាមួយនឹងបច្ចេកវិទ្យាថ្មី IT ហ្នឹងគឺយើងអាចសង្ឃឹមថាអាចលើកកម្ពស់នៅចំនួនរបស់ពាណិជ្ជករបានហើយសម្រាប់ខាងกระทรวงឧស្សាហកម្មយើងបានធ្វើការចុះ MOU អនុសាសនាយកយកគ្នាជាមួយខាងគាត់ សម្រាប់ក្រុមផ្សារនៃអនុសាសនារបស់យើងនោះគឺ1ចំណុចទី1ហ្នឹងគឺមានបက်ព័ន្ធជាមួយនឹងដូចជាក្រុមផ្សារយើងចុះជាមួយនឹងខាងក្រសួងកសិកម្មផងដែរគឺបက်ព័ន្ធជាមួយនឹងការបង្កើននៅការនាំនាំចេញផលិតផលកសិកម្មជាតិណាឲ្យបានកាន់តែឆរើនហើយចំណុចមួយទៀតគឺបက်ព័ន្ធជាមួយនឹងការយក សម្បកគ្របខ្សែចន្ទទីនឹងត្រូវធ្វើជា biomass ដើម្បីបង្កើតជាថាមពលហើយយើងក្រសួងឧស្សាហកម្មជាមួយនឹងក្រមហ៊ុនយើងនឹងធ្វើការថ្មីពង្រឹងធ្វើថ្មីឲ្យបាន carbon neutral នឹងឲ្យបានច្រើនឲ្យបានច្រើនជួយណាត់ទេរីましょというនៃរបស់គេសំមកខ្ញុំសូមងាកមកកាន់លោកជំទាវអមរជនាដែលជានងពាកក្រសួងកសិកម្មវិញម្ដង លោកលោកនិយាយបានជ្រាបហើយថាក្រុមហ៊ុន Mirai Green Tech ជាក្រុមហ៊ុនរបស់ជប៉ុនដែលកំពុងតែកិច្ចឆ្នៃនៅគោរពឆ្ល្វាយចន្ទទីទៅកណ្ដីប្រទេសជប៉ុនទីផ្សារប្រទេសជប៉ុនមែនទេទៅសម្រាប់ក្រសួងកសកម្មតើក្រុមហ៊ុន Green Tech Mirai Green Tech ហ្នឹងនិយាយដោយលៃជាជួយរួមតាមនោះទីផ្សារប្រទេសជប៉ុនតើរួមចំណៃយ៉ាងណាក្នុងការលើកស្ទួយវិស័យគោរពឆ្ល្វាយចន្ទទីនៅកម្ពុជាបាទ ជាអរគុណសម្រាប់សំណួរជីថ្មីម្ដងទៀតមែនទេទៅនឹងខ្ញុំជាមួយនឹងលោកតានេគូជីបានជួបគ្នាម្ដងហើយនៅប្រទេសជប៉ុនហើយសម្រាប់ទីផ្សារស្វាយចន្ទីដែលក្រុមហ៊ុនរបស់លោកតានេគូជីបាននាំចូលស្វាយចន្ទីកម្ពុជាទៅកំ pe ទេសជប៉ុននោះ សម្រាប់ទាបផ្សារប្រទេសជប៉ុនយើងឃើញថាបានទទួលការស្វះគមហើយនឹងគ្រប់តរពីសំណាក់អ្នកបរិភោគជារនដោយសារតែក្របស្វាយចន្ទីយើងមានគុណភាពខ្ពស់មានទំហំក្របធំហើយយើងមានជំរើសច្រើនសម្រាប់អ្នកបរិភោគទាំងក្របស្វាយចន្ទីដែលយើងលីងហើយនឹងក្របស្វាយចន្ទីដែលមិនលីងដែលជាក្របស្វាយចន្ទីឆៅដែលទាបផ្សារប្រទេសជប៉ុនអ្នកបរិភោគនោះគាត់និយមទទួលទាន ស្វតិជនទីប្រពៃរបៀបនឹងហើយក្រោយតាពីនេះអឹមតាមរយៈឯកឧត្តមរដ្ឋមន្ត្រីលោកផ្ទាល់ក៏ដូចជាក្រសួងកសិកម្មទាំងមូលបានសំដែងការសប្បុរសគមហើយនឹងអបគុណចំពោះក្រុមហ៊ុន Mirat ដែលបានជឿយកប្រទេសកម្ពុជាដើម្បីវិនិយោគនៅក្នុងខ្សែចង្វាក់ប្រតិកម្មស្វតិជនទីនេះចាប់តាំងពីការកែច្នៃស្វតិជនទីសម្រាប់នាំចេញទៅកាន់ទីផ្សារប្រទេសជប៉ុនផងហើយនឹងការបំលែង សម្បុកក្របស្បាយចន្ទទីតើជា바이오ម៉ាស់នេះគឺជាការរួមចំណែកដ៏សំខាន់ របស់វិស័យកសិជននៅក្នុងការជួយជ្រុំជ្រែងទៅដល់វិស័យកសិកម្មកម្ពុជាហើយទន្ទឹមខាងនេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាទាំងមូលក៏បានបង្កើតនៅយន្តការក៏ដូចជាគណៈទីគោលនយោបាយជាច្រើនដើម្បីជួយត្រង់ត្រង់ហើយនឹងផ្ដាល់ការគាំទ្រទៅដល់អ្នកវិនិយោគក៏ដូចជាសហគមន៍កសិកម្មដើម្បីធ្វើយ៉ាងណាឲ្យពួកគាត់មានផលិតភាព បានរដ្ឋ hay នឹងផ្កត់ផ្គងវត្ថុទីដើមក្របស្វាយចន្ទទីនាយីដល់ចម្ពោះតែម្ដងទៅដល់ក្រុមហ៊ុនអ្នកវិនិច្ឆ័យដែលដាក់តុនវិនិច្ឆ័យនៅកម្ពុជាចា៎បាទលោកខ្ញុំទៅបានលើកឡើងយើងនិយាយដល់បញ្ហាទីផ្សាររបស់ជប៉ុនខ្ញុំសូមបដោតរឿងជ្រើបន្តិចចុះតែក្រៅពីទីផ្សារជប៉ុនក៏ស្វាយចន្ទទីរបស់កម្ពុជានាំចេញនៅពេលកន្លងមកទៅកាន់ទីផ្សារប្រទេសណាផ្សេងទៀត ហើយកាលពីឆ្នាំកន្លងទៅហ្នឹងនំចេញបានប្រមាណឯជារួមតែមកសម្រាប់កម្ពុជាបាទចាសម្រាប់ទីផ្សារស្វាយចន្ទីដែលកម្ពុជានំចេញទៅក្រៅប្រទេសហ្នឹងគឺយើងមានកោដៅចំនួន10មួយប្រទេសសំខាន់សំខាន់ដូចជាវៀតណាមដែលយើងទាំងអស់គ្នាដឹងហើយថាជាទីផ្សារដ៏ធំមួយសម្រាប់ប្រតិផលក្រពសវាយចន្ទីកម្ពុជាក្រៅពីនេះយើងមានប្រទេសថៃប្រទេសចិនឥណ្ឌា ហើយជប៉ុនដែលជាទីផ្សារមួយដែលសំខាន់ដែរបងខ្លះដែរតៃវ៉ាន់អឺឆែកហូឡង់កូរ៉េខាងត្បូងហើយនិងសហរដ្ឋអាមេរិកហើយកាលពីឆ្នាំ2023កន្លងទៅនេះយើងបានទទួលបរិមាណស្វាយចន្ទីសរុបចំនួន710000តោនហើយក្នុងនោះអឺ650000តោនត្រូវបាននាំចេញទៅកាន់ទីផ្សារក្រៅប្រទេសដោយលែកទៅនផលដែលសល់វិញនោះគឺអឺ សក្តិះក្នុងស្រុកយើងលោកទទួលតែនឹងដើម្បីកាយច្នៃហើយនឹងដាក់លក់ក៏ដូចជាបញ្ជូនទៅលក់បន្តទៅកាន់ទៅកាន់ទីផ្សារបរទេសដែរផ្ទាល់ចាចំពោះទីផ្សារប្រទេសជប៉ុនទីសៅ កិត្តិមទោរទាំងនេះយើងមានក្រុមហ៊ុនចំនួន6ដែលនាំចេញផលិតផលក្របស្បាយចន្ទីកម្ពុជាទៅកាន់ទីផ្សារប្រទេសជប៉ុនហើយក្រសួងកសិកម្មរុក្ខាប្រមាញ់នឹងនេសាទសូមសម្តែងការអរគុណក៏ដោយជាស្វាគមន៍ប្រធានទីតចម្ពោះអ្នកវិនិយោគជប៉ុនទាំងឡាយណាដែលលោកចង់អញ្ជើញមកដាក់ទុនវិនិយោគនៅកម្ពុជាតាមតាមពីការបង្កឌងចាក់កែឆ្នៃដូចផ្ទាល់តែម្ដងហើយនាំចេញទៅកាន់ទីផ្សារឲ្យផ្ទាល់នេះគឺជាអ្វីដែលឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខា ប្រហែលមាននេសាទឯកឧត្តមតទីណាលោកតៃតែអឺលើកឡើងថាការនាំចិញ្ចឹមផលិតផលកសិកម្មដើម្បីឲ្យជោគជ័យគឺចាំបាច់ឲ្យអឺប្រទេសដែលមានបំណងចង់នាំចិញ្ចឹមកសិផលហ្នឹងមកពីនិតហើយនឹងសិក្សាអំពីអឺសក្តានុពលនៃ កសិផលនោះឯកផ្ដាល់តែម្ដងនៅក្នុងប្រទេសណាមួយដែលលោកចង់ដាក់ទងនិយូគថាកម្ពុជាលោកអ៊ូចេងមកកម្ពុជាផលិតមើលទីភាសាផលិតមើលការផលិតការដាំដុះចាដឹកផ្ដាល់ចាហើយលោកនឹងដឹងថាតើផលិតផលកសិផលនោះស័កសមនឹងទីផ្សាររបស់ប្រទេសដែលលោកចង់នាំចិញ្ចដែរឬក៏អត់ហើយធម្មតាទេប្រទេសឧទាហរណ៍ថាជប៉ុន ជប जुए ៉ុនមានតជំនឿជប៉ុនខ្លួនឯងទៅដែលដល់ថាជំនឿជប៉ុននិយមទទួលទានផលិតផលប្រភេទបែបណាអាហារអាហារអវ័យហើយនឹងគុណភាពកម្រិតណាអញ្ចឹងការវិនិយោគដែលផ្ដល់ពីសម្ណាក់វិនិយោគិនជាជំនឿជប៉ុននៅក្នុងប្រទេសកម្ពុជាគឺជាចលករមួយដែលដែលជំរុញឲ្យការធ្វើពាណិជ្ជកម្មរវាងប្រទេសទាំងពីរនឹង ជាដែរក្នុងវិស័យកសិកម្មទទួលបានជោគជ័យខ្ពស់ជាងការវិនិយោគរបស់អ្នកវិនិយោគកម្ពុជាហើយង่อมចេញទៅកាន់ទីផ្សារជប៉ុនវាអាចប្រើពេលយូរជាងព្រោះថាសម្រាប់កម្ពុជាយើងប្រកាសជាមិនច្បាស់ប្រមាណតែចំពោះរសនិយមរបស់ជនជាតិជប៉ុនណាចា៎អញ្ចឹងហើយការវិនិយោគរបស់ក្រុមហ៊ុនមីរ៉ាតនៅកម្ពុជាគឺជាគំរូមួយសម្រាប់អ្នកវិនិយោគ បរទេសដទៃទៀតដែលលោកចង់ដាក់ទុនវិនិយោគនៅកម្ពុជាព្រោះថាជាងឃើញថាមីរ៉ាតចាប់តាំងពីឈានជើងចូលមកក្នុងប្រទេសកម្ពុជាហើយចាប់បានសិក្សាក៏ដូចជាវិនិយោគនៅលើផលិតកម្មស្វាយចន្ទទីនេះលោកចាប់បានចាប់តាំងពីការកែច្នៃក្របស្វាយចន្ទទីចាហើយនាំចេញទៅកាន់ទាបសាប្រទេសជប៉ុនហើយឥឡូវនេះលោកបានពង្រីកទៅដល់ការកែច្នៃសម្បកក្របស្វាយចន្ទទី ធ្វើជា biomass ទៀតចឹងនេះគឺជាគម្រោងមួយដ៏ល្អហើយនឹងខ្ញុំសូមជឿឱកាសនេះលើកទឹកចិត្តដល់ក្រុមហ៊ុនបរទេសៗទៀតឲ្យមើលគម្រោងរបស់ក្រុមហ៊ុនមេរ៉ាតហើយឲ្យពិចារណាអញ្ជើញមកកម្ពុជាដើម្បីសិក្សាហើយនឹង version ជាទៅរួចគឺដាក់ទុនវិនិយោគកម្ពុជាតែម្ដងចា៎បាទលោកតានីកូជីតាមការលើកឡើងរបស់លោកជំទាវរចនាមាញ់មាញ់គឺបានគឺថាក្រសួងកសកម្មរបស់កម្ពុជាមានការ ស្វាយគុំនិងកសតាខ្លាំងមែនទែនទៅលើក្រុមហ៊ុន Mirae Green Tech ដែលកែច្នៃឱ្យនៅក្រតស្វាយចន្ទទីទៅកាន់ទីផ្សារប្រទេសជប៉ុនហើយនៅពេលនេះក្រុមហ៊ុន Mirae Green Tech ហ្នឹងក៏បានពង្រីកកំពុងតែពង្រីកនៅរោងចក្រកែច្នៃក្រតស្វាយចន្ទទីនៅខេត្តក្រុងពង្ទុំហើយអាចនឹងចប់នៅពេលកណ្ដាលឆ្នាំនេះនឹងមានរោងចក្រថ្មីកែច្នៃកណ្ដាលថ្មសម្រាប់នាំចេញស្វាយចន្ទទីទៅកាន់ទីផ្សារជប៉ុនហើយតាមអ្វីដែលលោកចំទឿអមរចនាបានលើកឡើងគឺថាក្រុមហ៊ុន Green Tech Miracle Green Tech នេះគឺជាក្រុមហ៊ុនក្រុមហ៊ុនមួយហើយជាក្រុមហ៊ុនជប៉ុនមួយក្នុងក្នុងចํานวนក្រុមហ៊ុនចំនួន6ដែលន้อมចេញស្វាយចន្ទទីទៅកੰងទីផ្សារប្រទេសជប៉ុនខ្ញុំសូមនិយាយ details បែបព័ត៌មានក្រុមហ៊ុន Miracle Green Tech តើឆ្នាំ2023កន្លងទៅសម្រាប់ក្រុមហ៊ុនន้อมកាយឆ្នៃក្នុងនំស្វាយចន្ទទីទៅកੰងទីផ្សារប្រទេសជប៉ុនចំនួនប្រមាណតោដែរបាទហើយสําหรับឆ្នាំ2024នេះគ្រោងនឹងពង្រីកឬក៏បង្កើនការន้อมចេញចំនួនប្រមាណដែរបាទ えっとまずあの農業省の大臣がもう力強い言葉で全面的にサポートするって言っていただいたことってのは本当にあの、uh, so。 ជំរិបងដែរពីសារប័ននៃរោងចក្រពីដើមរោងចក្រពីដើមហ្នឹងគឺក្នុងមួយមតលឆ្នាំ2023ហ្នឹងគឺត្រូវបានបង្កើតឡើងដោយគម្រងរបស់អង្គការចៃការតាមយន្តស្ថានទូតហ្នឹងគឺធ្វើការបង្កើតឲ្យសមត្ថភាពផលិតរបស់វាហ្នឹងគឺបានចំនួន500តោននៅក្នុងមួយឆ្នាំផងដែរហើយសម្រាប់ឆ្នាំ2024នេះដោយលោកលោកស្រីលោកជំទាវជ្រាបស្រាប់ហើយថាយើងកំពុងតែធ្វើការពង្រីកគឺមានការសំពោតពីប្រហែលថ្ងៃមុននេះថ្មីថ្មីនេះហើយនឹងនឹងរោង ដំណងរួចរាល់នៅក្នុងពគ្គដាលឆ្នាំនេះគឺប្រហែលជាអាចចុងឆ្នាំចុងខែ5ឬមួយក៏ដើមខែ6ហ្នឹងយើងអាចដំណើរការដំណងចាក់នេះបានហើយហើយក្នុងស្ថានភាព2ខែ2រហូតដល់ខែ4នេះយើងកំពុងតែធ្វើការប្រមូលតេញនៅក្របផ្សាយចន្ទទីឆៅដែលយើងយកមកដើម្បីធ្វើការកែច្នៃដើម្បីនាំចេញហើយสําหรับក្រុងចាក់របស់ថ្មីរបស់យើងនេះគឺសមត្ថភាពរបស់វាគឺ5 1000 500តោនៅក្នុងមួយឆ្នាំប៉ុន្តែយើងចាប់បាន2ខែ6ដូចនេះស្ថានភាពចាក់ស្ដែងតើយើងអាចផលិតបានប្រហែលយើងអត់ បានបានស្មានបាននោះទេប៉ុន្តែអ្វីដែលជាកោដនេះគឺក្នុងចន្លោះក្នុង1000តោនរហូតដល់1500តោនគឺយើងមានកម្ពុជានឹងធ្វើការប្រមូលទីញហើយនឹងធ្វើការផលិតដើម្បីធ្វើការនាំចេញ輸出ということで考えています។និយាយដល់ការនាំចេញមុននោះគឺលោក តើអ្នកគូជិបានលើកឡើងហ َيْ ប្រពន្ធទៅនឹងការនាំចិញ្ចែងដាច់អាឡែករបស់ក្រសួងមេរៃ Green Tech ប៉ុន្តែខ្ញុំចង់ជំនឿសួរទៅលោកចំទៀវប្រពន្ធទៅនឹងការនាំជរួមតែក្នុងការនាំចិញ្ចែងក្រសួងស្វាយចិនជរួមតែក្នុងសមាគមជាតិទៅការទីភាសាអន្តរជាតិមិនថាជប៉ុនឥណ្ឌាឬក៏វៀតណាមទេសម្រាប់ឆ្នាំ2024នេះរំពឹងថាអាចនឹងមានការជំនួយប្រមាណដែរចាសម្រាប់ឆ្នាំ2024ក្រសួងសង្គមថាការនាំចិញ្ចែងក្របស្វាយចិនទៅការទីភាសាប្រទេស នឹងមានការកានឡើងដោយសារតែផ្ទៃដីប្រមូលផលរបស់ស្វាយចន្ទីក៏នឹងកើនឡើងដូចគ្នាដែរអញ្ចឹងបរិមាណនៃប្រមូលផលបានយើងសង្ឃឹមថាមួយចំណែកនឹងត្រូវបាននាំចេញទៅកាន់ទីផ្សារក្រៅប្រទេសហើយបច្ចុប្បន្ននេះយើងកំពុងតែជំរុញការរៀបចំជាស្តង់ដាមួយឲ្យត្រឹមត្រូវទៅតាមលក្ខណៈ SPS ដើម្បីនាំចេញក្របស្វាយចន្ទីទៅកាន់ទីផ្សារអរបបន្ថែមទៅលើទីផ្សារចំនួន11ដែលយើងមានស្រាប់រាល់ថ្ងៃនេះ ហើយកាលនេះគឺយើងកំពុងតែធ្វើការជិតស្និទ្ធណាជាមួយនឹងខាងសហភាពអឺរ៉ុបហើយយើងសង្ឃឹមថានៅក្នុងឆ្នាំនេះឬយ៉ាងយូរឆ្នាំក្រោយយើងនឹងអាចនាំចេញក្របស្វ័យជនទិរបស់យើងទៅកាន់ទិភាសាអឺរ៉ុបបានទៀតហើយទន្ទឹមគ្នានេះដែរអឺតាមរយៈក្រុមហ៊ុន Mirat ក៏ដែរហើយនឹងក្រុមហ៊ុនជប៉ុនផ្សេងទៀតក៏ដែរអឺការនាំចេញក្របស្វ័យជនទិផ្នែកតាមទៅកាន់ទិភាសាប្រទេសជប៉ុនខ្ញុំសង្ឃឹមថានឹងមានការកានឡើងដូចនេះដែរតាមរយៈការអឺ ទទួលប Internet... animals... ានក water... <try> ារគាំទ្រពីសំណាក់អ្នកបរិភោគនៅទីនោះព្រោះថានៅពេលដែលខ្ញុំបានទៅដល់ប្រទេសជប៉ុនខ្ញុំបានជួបប្រជុំជាមួយនឹងលោក Technicalship តួល់ហើយនឹងភ្នាក់ងារបែបព័ន្ធផ្សេងទៀតដែលចែកចាយក្របស្វ័យចិនទីខ្មែរនៅប្រទេសជប៉ុននោះទាំងអស់គ្នាស្ទើរតែមានសុទ្ធតតិនិយមថាក្របស្វ័យចិនទីខ្មែរនៅលើទីផ្សារប្រទេសជប៉ុននឹងអាចដើរបានឆ្ងាយរយថ្ងៃនេះនៅប្រទេសជប៉ុនក្របស្វ័យចិន50% នាំចូលពីប្រទេសថៃហើយនឹង50%ទៀតនាំចូលពីប្រទេសឥណ្ឌាប៉ុន្តែអ្វីដែលខ្ញុំបានទៅឃើញផ្ទាល់ហើយនឹងបានភ្លក់ផ្ទាល់ទាំងគុណភាពហើយនឹងទំហំក្របស្វ័យជនទីបើប្រៀបធៀបជាមួយនឹងក្របស្វ័យជនទីយើងគឺអឺជាងអាចថាយើងមានគុណភាពខ្ពស់ជាងគេហើយមានតម្លៃដែលអាចប្រកួតប្រជែងជាមួយនឹងអឺ ទីផ្សាររបស់គេនៅទីនោះបានហើយអញ្ចឹងយើងសង្កេតថាអឺជាបន្តបតបការនាំចិញ្ចឹមក្របស្បាចន្ទទីទៅកាន់ប្រទេសជប៉ុននឹងមានការកើនឡើងកាន់តែច្រើនថែមទៀតហើយនៅក្នុងប្រទេសជប៉ុនខ្ញុំឃើញថាអឺការកាយឆ្នៃក្របស្បាចន្ទទីឬមួយក៏ដាក់លក់ក្របស្បាចន្ទទីមិនមែនមានត្រឹមតែការលក់ជាក្របទេទេនៅស្រុកខ្មែរយើងឃើញមានការលក់ជាក្របស្បាចន្ទទីដើម្បីបរិភោគណា ដាក់ជាកំប៉ុងឬមួយក៏ជាកា چ ៉ាប់ប៉ុន្តែនៅប្រទេសជប៉ុនអឺអ្នកដែលគាត់នាំចូលក្រពស្វាចន្ទទីជាងទៅកាន់ប្រទេសជប៉ុនហើយនឹងអ្នកបែបប៉ុនផ្សេងទៀតលោកមានគុណិតឆ្នៃប្រដិតខ្ពស់លោកយកក្រពស្វាចន្ទទីខ្មែរទៅអឺគត់កំប៉ុងបន្តទៅឲ្យហាំងធ្វើนมអញ្ចឹងគាត់យកក្រពស្វាចន្ទទីទៅ ឆ្នៃធ្វើជាទឹកដោះគោស្វាយចន្ទីឲ្យផលិតជាนมគេហៅថា vegan សម្រាប់អ្នកដែលមិនទទួលទានសាច់ហើយក្រៅពីនឹងខ្ញុំបានទៅភ្លូករសជាតិមហូបដែលភោជនីយដ្ឋានបានទទួលពានរង្វាន់ Michelin <San> នៅប្រទេសជប៉ុននឹងគាត់យកក្របស្វាយចន្ទីយើងទៅឆ្នៃនៅក្នុងមហូបហើយដាក់លក់នៅក្នុងភោជនីយដ្ឋានរបស់គាត់ចឹងហីតាមរយៈការ កាយច្នៃហើយនឹងគំនិតច្នៃប្រទាំងអស់នេះខ្ញុំក៏ថាក្របស្វាយនទិយយើងនឹងអាចឈានបានឆ្ងាយហើយនឹងទទួលបានការគ្រប់ត្រួតការតាច្រើនពីសំណាក់ប្រជាជននៅទីនោះលោកថានេះគុជិដូចខ្ញុំទៅអមរចនាបានទៅកម្ពុជាជប៉ុនដោយផ្ទាល់ហើយក៏បានសិក្សាឃើញបែបប៉ុនទៅនឹងអ្នក ក្រុមហ៊ុនរបស់ជប៉ុនបានកាយច្នៃគ្រាប់ស្វាយចន្ទទីដែលនាំចេញទៅប្រទេសកម្ពុជានឹងជឿច្រើនមែនតើជាចំណីអាហារទៅជាទទួលស្គូអីផ្សេងៗដោយលោកជំទាវបានលើកឡើងមុនអម្បាញ់មិញហ្នឹងឬមួយទៀតដែលលោកជំទាវបានលើកឡើងដោយបានទៅសិក្សាផ្ទាល់នៅទីផ្សារប្រទេសជប៉ុនគឺថាប្រទេសជប៉ុនបាននាំចេញនាំចូលគ្រាប់ស្វាយចន្ទទីពីប្រទេសថៃ50%ពីប្រទេសឥណ្ឌា50%គំតែគុណភាពនៃគ្រាប់ស្វាយចន្ទទីមកកម្ពុជាតាមលោកជំទាវបានលើកឡើងគឺថាមានគុណភាពខ្ពស់ទាំងទំភូមិ ទាំងរសជាតិជាដើមនឹងខ្ញុំចង់បានការវិំដំពីលោកវិញតើតើមិញនឹងលោកខ្ញុំទៅបានលើកឡើងជាការវិំដំលោកជាแนะនាំចេញតែផ្ដាល់វិញពីដំណាំទាំងមិនដេះចំពោះគុណភាពនៃក្រពស្វាយចន្ទទីរបស់កម្ពុជានៃទិសសាប្រទេសជប៉ុនបាទហើយនោះឆ្នាំនេះ500តនរបស់ នៅជប៉ុនខ្ញុំមកទេនោះគឺក្នុងបរិមាណចំនួន500តោនដែលយើងបានធ្វើការនាំចេញពីឆ្នាំ2023ហ្នឹងគឺយើងឃើញថាយើងបានដាក់នៅក្នុងភាសាទំនើប EON នៅក្នុងនោះទៅយើងបានដាក់ឲ្យឃើញថាមានការភាពល្អរបីលបានគឺគេមកទិញអស់ពេញៗហើយដោយសារអីគុណភាពហ្នឹងគឺឃើញដូចលោកជាទើបមានប្រសတ်ដែរគឺទំភូមគ្រប់ក៏ធំហើយក៏រស់ជាតិក៏វាល្អអញ្ចឹងឃើញថាមានប្រជាប្រិយភាពមែនទេ នៅក្នុងហាងមួយឈ្មោះថាសាំតូស្ត័រគឺគាត់បានទទួលរហូតដល់បានទទួលពាណិជ្ជកម្មជាមួយនឹងការរំលត់ស្វ័យចំទីផងដែរហើយសម្រាប់នៅក្នុងខេត្ត៤នេះយើងមានក្រុមហ៊ុននឹងចរចាជាមួយនឹងក្រុមហ៊ុន Family Mart ដែលជាក្រុមហ៊ុន Mart មួយដ៏ធំនៅក្នុងប្រទេសជប៉ុនផងដែរយើងនឹងដាក់ចូលលក់ផងដែរហើយសម្រាប់ការដាក់លក់ដាក់លក់នៅក្នុងក្រុមហ៊ុន Dion ហ្នឹងគឺទីផ្សារ Dion ហ្នឹងគឺឃើញថាវាលក់ដាច់រហូតដល់សឹងទៅថាហួតឡើងដាក់ទៅ ឡើងអស់ដាក់ទៅហូតឡើងអស់របៀបអញ្ចឹងគឺរបៀបអឺពយលគឺគឺบ่ញីជានេះទៅអញ្ចឹងមានន័យថាលោកដាច់លឿនមែនតேអញ្ចឹងដូចវាហូតឡើងអញ្ចឹងมันចាប់បាយថាមានដំណតទៅទីគឺវាហូតឡើងអស់អញ្ចឹងគឺដាច់លឿនហ៎នោះសូកូអានចាណៃកាយហ្វ៊ុនីអូម៉ូតទេម៉ាពាន់ទៅនឹងអឺគុណភាពក៏ដូចជារសជាតិរបស់ក្រាសខ្វាចន្ទីໂດຍលោកបានលើកឡើងហើយខ្ញុំក៏ទទួលបានព័ត៌មានច្រើនដែរគឺថា ប្រទេសជប៉ុនគឺគាត់ពេញចិត្តគាត់ទទួលចិត្តគាត់ស្វ័យចនទីរបស់ដែលនាំចេញពីកម្ពុជាហ្នឹងខ្លាំងជាងប្រ تيب ផ្សេងៗទៅទៀតនៅលើទីផ្សារប្រទេសជប៉ុនងារមកប្រទេសកម្ពុជាវិញពាក់ព័ន្ធទៅនឹងការគ្រប់គ្រងនិងការកែឆ្នៃកដូចជាការនាំចេញគាត់ស្វ័យចនទីរបស់ក្រុមហ៊ុន Miracruit ទៅកាន់ប្រទេសជប៉ុនដូចជាមានលំដូចជាការគ្រប់គងការប្រម៉ូទិននៅក្នុងស្រុកវិញតើជួបការលំបាកជួបបញ្ហាអ្វីខ្លះដែរឬទេបាទ えー、今までカンボジアの事業をに取り組もうと思ったのが去年の5月に初めて、uh, so, so, mm。そううももん、mm hmm. ខែ5ឆ្នាំមុនអញ្ចឹងវារយៈពេលប្រហែលជា5 6ខែកន្លងមកនេះយើងឃើញថាមានចំណុចតិចតួចដែលជាបញ្ហាហ្នឹងដូចជាពាក់ព័ន្ធជាមួយនឹងការការងារអីបែបបត់អីធម្មតាទេវាមិនជាធំដុំទេហ្នឹងជារឿងតិចតួច ហើយដោយសារមានការជួយជ្រោមជ្រែងពីខាងក្រសួងកសិកម្មក្រសួងឧស្សាហកម្មក៏ដូចជាខាងស្ថានទូតក៏ដូចជា worker ដែលគាត់ធ្វើការហ្នឹងគាត់ចូលរួមសហការប្រជាពលរដ្ឋក៏ចូលរួមសហការគាត់ជួយស្លាញ់ចូលចិត្តខាងយើងអញ្ចឹងអញ្ចឹងការផ្សាយតកតងនេះក៏ដំណើរការទៅបានដល់មិនមានជាបញ្ហាអីធំធំណាស់ទេប៉ុន្តែតែថាបញ្ហាដែលថាយើងថាធំមួយនោះក៏ប៉ុន្តែគំងតែដោះស្រាយមិនដែរដែលធំនោះគឺមិនមានពាក់ព័ន្ធអីនឹងជាមួយនឹងលក្ខណៈបច្ចេកទេសអីទេគឺការប្រមូលទិន្នន័យកា នៅទ ouais ិញនឹងការអឺគឺប្រមូលផលឬដលើប្រមូលផលពីម្ដងខែ2ដល់ខែ4រយៈពេលប្រហែលជា3ខែហ្នឹងយើងត្រូវធ្វើម៉េចប្រមូលតិញឲ្យបានសម្រាប់គោលដៅរបស់យើងសម្រាប់ផលិតរបស់យើងឲ្យបានគ្រប់គោលដៅរបស់យើងអញ្ចឹងការប្រមូលតិញក្រោយវាទិញហើយតើយើងមានត្រូវធ្វើការរក្សាទុកមានខ្លាំងមានអីហ្នឹងគឺយើងត្រូវរៀបចំចំណុចហ្នឹងហើយដោយសារបានការជួយចូលរួមជ្រុំជួយទីស្ថានទូតផងដែរនោះគឺយើងនឹងទទួលបានការដោះស្រាយបានបណ្ដាបណ្ដាឲ្យมันមានជាបញ្ញាឯធំនោះទេខ្លះដែរតទៅក៏ហ本当に កម្ព <t Philadelphia> ុជានឹងតាមទៅនឹងកាពុតកងដូចជាការប្រម៉ូទរបកុមុនមីរ៉ាត Green Tech ដែលជាក្រុមហ៊ុនកែច្នៃនឹងនាំចេញក្រៅឆ្វាយចន្ទទី1ទៅកាន់ទីផ្សារប្រទេសជប៉ុនក្រៅឆ្វាយចន្ទទីមកកម្ពុជាទន្ទឹមនឹងជជែកខ្ញុំបានកន្លងមកមានសារព័ត៌មានមួយដែលខ្ញុំបានបញ្ចេញឈ្មោះទេគាត់បានធ្វើការសម្ភារទៅលើកសិករអ្នកដែលដើមបង្កប់របដើមឆ្វាយចន្ទទីនេះក៏បានបញ្ជាក់ថានៅពេលនេះ មានកម្មកករកសិករមួយចំនួនហ្នឹងគឺគាត់បានកាប់ដាំស្វាយចន្ទីចោលតែម្ដងទោះបីគាត់ដាំប្រមាណហិចតាហើយក៏កាប់ចោលតែគាត់បានលើកឡើងថាដាំអត់ចំណេញទេដម្លៃលោកក៏ថោកដែរតើរឿងហ្នឹងជាការពិតដែរឬទេគាត់សុំនិយាយការបកស្រាយយ៉ាងម៉េចបាទចាសូមអរគុណលោកវណ្ណសុគន្ធាប៉ុន្តែមុននឹងឆ្លើយនឹងសំណួរនេះខ្ញុំសុំបំភ្លឺជូនចម្បោះបញ្ហាប្រឈមដែលលោកបានលើកឡើងមុននេះពាក់ព័ន្ធទៅនឹងការក ुट កងយើងបាន បន pues kh ្តឃើញដូចគ្នាថាបញ្ហានៅក្នុងខ្សែច្រវាក់ប្រតិកម្មស្វាយចន្ទីនេះគឺការគ្រប់គុំគឺជាបញ្ហាមួយដែលអ្នកវិនិច្ឆ័យក៏ដូចជាម្ចាស់សក្តិផ្សេងផ្សេងលោកជួបប្រទេសហើយដោយសារតែយើងបានយល់បានដឹងអំពីបញ្ហានេះទើបក្រសួងកសិកម្មរុក្ខាប្រមាញ់និងសัตว์ជំដោយនាយកនៃនាយករដ្ឋាភិបាលកម្ពុជានិយាយជារួមបានដាក់ចេញនៅគោលនយោបាយ តាមវិធីគោលនយោបាយទី5ដល់ទី6ដែលផ្ដោតនៅវិស័យកសិកម្មហើយក្នុងចំណោមនោះគឺមានគោលនយោបាយពាក់ព័ន្ធទៅនឹងការបង្កើតអឺចងក្រងសហគមន៍កសិកម្មទំនើបសហគមន៍កសិកម្មទំនើបនឹងដើរតួសំខាន់នៅក្នុងការប្រមូល produit កសិករដែលផលិតនៅប្រភេទដំណាំណាមួយប្រភេទដំណាំតែមួយហើយចងក្រងជាសហគមន៍ដែលមានអឺ ទុំហុំធុំហើយយើងមានការគ្រប់គ្រងច្បាស់លាស់ចាប់តាំងពីមានរចនាសម្ព័ន្ធគ្រប់គ្រងច្បាស់លាស់ហើយយើងនឹងផ្ដោតជាការគ្រប់គ្រងទាំងផ្នែកបច្ចេកទេសទុនហើយនឹងការពិនិត្យមើលជាប្រចាំចម្ពោះដំណើរការដាំដុះរបស់ពួកគាត់ហើយនឹងផ្សារភ្ជាប់អសហគមន៍នេះទៅកាន់ទីផ្សារបន្តតែម្ដងអញ្ចឹងយើងនឹងសំរួលការងារនេះបានច្រើននៅពេលដែលសហគមន៍កសកម្មដំណើរការ សម្រាប់អឺបាត់អឹមដំណ្នស្បាចន្ទទីនេះរាល់ថ្ងៃអឹមយើងចង់ឲ្យប្រជាពលរដ្ឋលោកចូលរួមជាមួយនឹងកសួងធ្វើម៉េចចងក្រងគ្នានៅក្នុងទម្រងជាសក្កុំកសកម្មទំនើបដើម្បីឲ្យលោកបានទទួលផលប្រយោជន៍ជាលក្ខណៈសេដ្ឋកិច្ចមិត្តធានបានន័យថាលោកមិនចាំបាច់ចំណាយទុនលោកមិនបាច់ដាក់ទុនចូលនៅក្នុងការងារ ត្រូវទ្រងឬក៏បង្កើតសហគមន៍កសិកម្មទំនើបនឹងទេបើមិនជិះលោកមានដីដាំដុះដំណាំស្វាយចន្ទា10ហិកតា20ហិកតាឬ100ហិកតាអញ្ចឹងលោកអាចដាក់ដីហ្នឹងໃຫ້នៅដំណាំស្វាយចន្ទាលោកជិះជិះទុននៅក្នុងហ្នឹងហើយអឺចងក្រងគ្នាយើងបានប្រមាណប៉ុនហិកតាហើយនៅពេលប្រមូលផលគឺយើងមានទីផ្សារស្រាប់ហើយយើងផ្សារភ្ជាប់ទៅនឹងសហគ្រាសក៏ដូចជាអ្នកវិនិយោគហើយយើងនឹងបែងចែកផលលៀប តើកសិករទៅតាមចំនួនផ្ទៃដីឬមួយក៏ចំនួនដើមចន្ទទីដែលលោកមាននោះអញ្ចឹងនេះគឺជាអ្វីដែលក្រសួងកំពុងតែធ្វើឲ្យក្រសួងបានកាត់គូយ៉ាងច្បាស់ថាការជួលរួមគ្នាបង្កើតជាសហគមន៍កសកម្មទំលើបនេះវានឹងផ្តល់ផលប្រយោជន៍ច្រើនជូនទៅដល់ប្រជាសហគមន៍ ហើយលោកនឹងអាចកាត់បន្ថយនៅការបិ chond មួយចំនួនពាក់ព័ន្ធទៅនឹងបញ្ហាទុនបញ្ហាបច្ចេកទេសហើយភ្ជាប់ទៅនឹងរឿងបច្ចេកទេសនេះកសិករមួយចំនួនដែលលោកបានត្អូញត្អែថាការដាំដុះស្វាយចន្ទីมันបានទទួលផលភាពច្រើនកសិករលោកប្រហែលជាដាំដុះស្វាយចន្ទីតាមគ្នាដោយมันបានឆ្វេងយល់អំពីបច្ចេកទេសដាំដុះត្រឹមត្រូវ តត្វធ្វើអោយលោកចំណាយទុនច្រើននៅក្នុងការថែទាំចន្ទទីឬមួយក៏ដាក់ជីទៅលើដំឡូងនឹងអញ្ចឹងកាលណាដែលលោកដាក់ទុះស្បៃចន្ទទីហើយអឺលោកប្រើប្រាស់នៅអឺទុនធានជីឬមួយក៏ថ្នាំច្រើនជាងអវ័យដែលចាំបាច់ជាធម្មតាទេការទុនរបស់លោកនឹងនឹងការឡើងហើយផលចំណេញនឹងថយចុះហើយមានកសិករមួយចំនួនដែលលោកត្អូញត្អែថា ស្វ័យចនទីដែលលក់បាននៅក្នុងដំណ ্লাই ពី4500ទៅ5000ហ្នឹងលក់អត់ចំណេញអឺយងមានសហគមន៍ស្វ័យចនទីដែលលោកធ្វើការជិតស្និទ្ធជាមួយនឹងពជាកសិករដាំដូវស្វ័យចនទីហើយមានសមាជិកជាង3000 3000នាក់អឺគាត់ចំណេញក្នុងដំណ ্লাই ប៉ុណ្ណឹងគាត់ចំណេញដោយសារតែគាត់ចូលរួមជាមួយសហគមន៍គាត់បានទទួលការបណ្ដុះបណ្ដាលជាប់លាប់ ចាងបជាកទេសថែតំដំណាំហើយនឹងយុទ្ធសាស្ត្រនៃការគ្រប់គ្រងទីផ្សារហើយនឹងការវិលុកដើម្បីទាញបានដំណ ্লাই ខ្ពស់សម្រាប់ផលិតផលស្វាយចន្ទទីចឹងហើយបជាកសិករជាថ្មីម្ដងទៀតនឹងខ្ញុំសំលឹកទឹកចិត្តឲ្យឆ្វេងញយលំពីបជាកទេសដាំដុះដំណាំមិនថាស្វាយចន្ទទីទេដំណាំផ្សេងទៀតក៏ដូចគ្នាធ្វើម៉េចកិត្តគូពីទីផ្សារឲ្យផ្គត់ផ្គងទៅតាមតម្រូវការ ការដាំដុះដែលលើសឬមួយក៏ការដាំដុះដែលមិនបានប្រាប្រាស់បច្ចេកទេសត្រឹមត្រូវវានឹងធ្វើឲ្យលោកខាត់បងហើយក្រសួងតាមរយៈកម្មវិធីគោលនយោបាយទី5និងទី6ដែលក្នុងនោះក៏រួមមានទាំងការដាក់ពង្រៀនមន្ត្រីកសកម្មគុំផងដែរយើងនឹងធ្វើការជួបលොបជាមួយវិជាកសិករបើទោះបីជាលោកមិនចូលរួមនៅក្នុងសាកគុំកសកម្មក៏ដោយមន្ត្រីកសកម្មរបស់យើងនឹងជួយគ្រប់តរទាំងផ្នែកបច្ចេកទេស ជួនដល់បជាការសកលយើងសួយណែនដល់បងរៀនគាត់ចាចាហើយនឹងស្វែងរកទីផ្សារជួនពួកគាត់ចាបាទជាសំណួរចង្វាយរបស់ខ្ញុំខ្ញុំជួនទៅកាន់លោកថានិកូជីមួយសំណួរចង្វាយនិងលោកជំទាវអមរជាមួយសំណួរចង្វាយនេះជំទាវបានលើកឡើងហើយលោកក៏បានលើកឡើងដែរប្រពន្ធទៅនឹងគុណភាពក៏ដូចជាការគ្រប់គ្រងក៏ស្វ័យចានទីនៅក្នុងប្រទេសកម្ពុជាលោកជំទាវបានលើកឡើងប្រពន្ធទៅនឹង កសិករកម្មជិះមួយចំនួនគាត់អត់សូវមានបច្ចេកទេសក្នុងការដាំទទួលបានផលល្អទេគឺគាត់ដាំតាមតាមគ្នាតាមចេះទេគ្នាហើយក្រសួងកសិកម្មតាមរយៈលោកតេជោបានលើកឡើងថានឹងមានដល់ការជួយបណ្ដុះបណ្ដាលជួយលត់ទៅចិត្តជួយណែនាំតរដល់កសិករដែលដាំស្រូវចន្ទទីនឹងតែម្ដងដូចឡៃក្រុមហ៊ុនមេរ៉ាគ្រីនថេកវិញជាក្រុមហ៊ុននាំចេញប្រកាសថានឹងច្បាស់ពីបច្ចេកទេសដែលធ្វើឲ្យដាំស្រូវចន្ទទីបានល្អទទួលបានទិន្នផលល្អតើក្រងនឹងមានការចូលរួម ជ selection... vai... passage... ួយក្រសួងដើម្បីធ្វើការណែនាំទៅដល់កសិករដើម្បីដាំស uh... um... ្វាយចន្ទ <tás <tás> ីឬក៏អាចថាយកបច្ចេកទេសពីជប៉ុនមកសហការជាមួយក្រសួងដើម្បីណែនាំដល់កសិករកម្ពុជាដែរឬទេដើម្បីធ្វើយ៉ាងណាដាំស្វាយចន្ទីទទួលបានទិន្នផលមួយដែលល្អឲ្យគុនពាកពុះរបស់ហើយអេតូម៉ាដូសនេះមីដាសグリーテックっていう会社なんですけど ហើយជាខ្ញុំសូមជម្រាបឲ្យបានច្បាស់ថាក្រុមហ៊ុន Miras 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 Green Tech គឺមិនមែនពាក់ព័ន្ធជាមួយនឹងបដិវត្តទៅលើកសិកម្មនោះទេហើយជាដំបូងក្រុមហ៊ុនដែលបង្កើតឡើងហ្នឹងគឺធ្វើម៉េចបង្កើតនៅ Carbon Neutral ហ្នឹងឲ្យបានច្រើនអញ្ចឹងក្រុមហ៊ុននេះយើងពាក់ព័ន្ធជាមួយនឹងធម្មពលបដៅទៅលើធម្មពល ហើយសូមជម្រាបផងដែរថាយើងមានជា solar panel ហ្នឹងគឺទំហំនៃការផលិតរបស់វានឹង2 350មេហ្គាវ៉ាត់នឹងឲ្យក្នុងក្រុមហ៊ុនយើងឲ្យមួយទៀតដែលថាឆ្នាំមុននេះគឺយើងចាប់ផ្ដើមពីកត្តពពកជាមួយនឹង biomass អញ្ចឹងយើងឃើញថាតពន់ជាមួយនឹងធុមិចឲ្យបានផលិតជាបៃអូម៉ាស់នឹងឲ្យបានមានស្ថិរភាពនោះគឺយើងធ្វើក្រោយពីធ្វើការសិក្សាជាលទ្ធផលគឺយើងឃើញថាគឺការផ្គត់ផ្គង់អន្តរៈធុមិចឲ្យមានអន្តរៈនឹងគ្រប់គ្រាន់ដើម្បីមិនកើតជាធមពុលបាន ហើយនៅក្នុងពេលហ្នឹងដែរទន្ទឹមគ្នានៅដែរគឺក្នុងខែ4ឆ្នាំទៅនេះគឺខាងរីករដ្ឋាភិបាលជប៉ុនហ្នឹងគឺគាត់មានការបង្កើតជាគោលនយោបាយមួយគឺគាត់នឹងទិញនៅធម្មពលដែលក្រុមហ៊ុនអីជុនអីផ្សេងផ្សេងហ្នឹងគាត់ផលិតឡើងគាត់នឹងប្រមូលទិញហើយនៅក្នុងធម្មពលនោះគឺចំណុចមួយដែលយើងមកឃើញនោះគឺឃើញពីសំបកត្រឡោកដងត្រឡោកដងហ្នឹងយើងយកបង្កើតចម្លែងទៅជាកម្ដៅបង្កើតជាធម្មពល ហ pues ើយចំណុច nah, មួយទៀតគឺពពកព័ន្ធជាមួយនឹងឃើញថាអឺអ៊ីនធឺណិតអ៊ីនធឺណិតនេះយើងបានពីណាមកមានពីក្របខ័ណ្ឌស اي ចន្ទទីនេះជាដើមអញ្ចឹងបើសិនណាជាយើងប្រមូលទិញពីក្រសម្បកក្របខ័ណ្ឌស اي ចន្ទទីពីអឺក្រុមហ៊ុនផ្សេងៗដែលគាត់គ្រប់ពងហ្នឹងគឺយើងឃើញថាវាអាចនឹងមិនមានស្ថិរភាពទេអញ្ចឹងអឺចំណុចហ្នឹងជាចំណុចចាប់ដើមនៃការបង្កើតក្រុមហ៊ុនដើម្បីធ្វើការចែកឆ្នៃក្របខ័ណ្ឌស اي ចន្ទទីដើម្បីទីយកសម្បកក្របខ័ណ្ឌស اي ចន្ទទីហ្នឹងដើម្បីបម្លែងទៅជាអ៊ីនធឺណិតដើម្បីបម្លែងទៅជាធមពល អញ្ចឹងយើងឃើញថាពេលដែលយើងចូលមកកម្ពុជាហ្នឹងឃើញថាការលក់គ្រាប់ផ្សេងទីឆៅហ្នឹងគឺទៅបរទេសហ្នឹងគឺឃើញថា120ម៉ឺនតោនក្នុងមួយឆ្នាំតាមព័ត៌មានយើងទួលបានពិតពិតយើងអត់ដឹងទេប៉ុន្តែយើងបានទទួលព័ត៌មានអញ្ចឹងអញ្ចឹងឃើញថាបើសិនណាជាលក់ទៅអញ្ចឹងអត់មានការធ្វើការកែច្នៃច្រើនវាអត់មាននឹងសបកអីទេអញ្ចឹងគឺយើងបានចាប់ផ្ដើមនឹងឲ្យធ្វើការកែច្នៃបើកាត់ជារោងចក្រកែច្នៃដើម្បីទីយកសបកនឹងផងដែរ អ៊ីចឹងក្នុងនេះនឹងគឺប្រហែលជាអាយនាកត់យើងអាចបង្កើតជា plantation សម្រាប់ដាំដោយផ្ទាល់ខ្លួនឯងក៏ក៏អាចថាបានប៉ុន្តែសូមជម្រាបផងដែរដោយបានជម្រាបពីដើមចឹងថាយើងមិនមែនជាចំណីងខាងកសិកម្មនោះទេ ប៉ុន្តែតន្តឹមគ្នានឹងផងដែរគឺយើងមិនមិនមែនជាជំនាញកសិកម្មប៉ុន្តែយើងមានអ្នកជំនាញកសិកម្មដែលមានតំណាក់តំលងហ្នឹងស្គាល់ដូចជាប្រើតាមរយៈប្រើ IT ដើម្បីធ្វើជាកសិកម្មនេះនឹងជាដើមអញ្ចឹងបច្ចេកយាយើងមានហើយຕ້ອງបណ្ដាញដែលយើងស្គាល់ហ្នឹងក៏មានដែរ ហើយក្នុងចំណែកជប៉ុនដែរយើងសង្កេមថាបើសិនណាជាមានឱកាសយើងអាចសហការជាមួយនឹងក្រសួងស្បែកឯគាត់មានចំណេញកសិកម្មដើម្បីចូលរួមចំណែកក្នុងការជួយទៅដល់ກະทรวงកសិកម្មពព៌នជាមួយនឹងលោកជំទាវលោកមានប្រសាសន៍ថាអឺសមាគមកសិកម្មសម័យថ្មីនឹងជាដើមនឹងគឺយើងមាននៅក្នុងប្រទេសជប៉ុនក៏មានជាសមាគមកសិករគាត់មានដែរអញ្ចឹងសម្រាប់ក្រុមសាក៏ដូចជាការចែកកំណត់ផ្សព្វផ្សាយ ប <BLANK limitation> <eme Hydania> <the> ែប <splash> ផ្សេងៗហ្នឹងគឺយើងមានជាប័ណ្ណកិសោតស្រាប់ហើយអញ្ចឹងយើងបើសិនជាជាមានទៅយើងអាចចែករំលែកជូនខាងពេពេណាមួយដែរសំគគួរបាទស្រួលទៅមន្តោផ្ដល់ជូនស្ដីស្ដីក៏ទៅអាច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  ជាទូទៅតែម្ដងគោលយោបាយរបស់ក្រសួងកសិកម្មតើមានគោលយោបាយអ្វីខ្លះទៅដើម្បីជួយសម្រួលក៏ដូចជាជួយតាក់តែងនៅវិញយក្គិនពីជប៉ុនឬក៏ប្រទេសផ្សេងមកវិញយកវិស័យកសិកម្មនៅប្រជាជាតិកម្ពុជារបស់យើងជាពិសេសលើវិស័យគាត់ស្វែងចង្ទីទេម្ដងបាទចាសចំពោះគោលនយោបាយរបស់ក្រសួងកសិកម្មនឹងខ្ញុំបានលើកឡើងពីមុនរួចហើយអំពីនេះនៅតពព័ន្ធទៅនឹងគណៈវិធិគោលនយោបាយទី5និងទី6ដែលជាគោលនយោបាយវិធិភាព របស់រដ្ឋធម្មនុញ្ញមាត្រា7នេះហើយគាทรวงដែលមានមន្ត្រីដែលមានឋានៈងំលោកមានទស្សនវិស័យហើយមានច័ន្ទតៈខ្ពស់នៅក្នុងការអនុវត្តគោលនយោបាយនេះឲ្យបានទទួលជោគជ័យយើងសង្ឃឹមថាអឺតាមរយៈគោលនយោបាយនេះអឺវានឹងអាចជួយច្រើនទៅដល់អ្នកវិញយោបយើងជាពិសេស ហើយមិនត្រឹមតែប៉ុណ្្នឹងវាក៏នឹងជួយដល់ប្រជាកសិករយើងផងដែរគោលដៅរបស់ក្រសួងគមនាគមន៍វិញក្រៅតែពីចង់ឲ្យអ្នកវិនិយោគដែលមកដាក់ទុនវិនិយោគនៅកម្ពុជាហ្នឹងទទួលបានផលចំណេញប៉ុន្តែទន្ទឹមគ្នានេះក៏ផ្ដល់នៅនិរន្តរភាពសេដ្ឋកិច្ចដល់ប្រជាកសិករកម្ពុជាហើយជាពិសេសទៅទៀតគឺរួមចំណែកដល់កំណើនសេដ្ឋកិច្ចចាស់ចំពោះការវិនិយោគនៅកម្ពុជាមិនថានៅក្នុងវិស័យកសិកម្មឬក៏វិស័យណាទេ រដ្ឋធម្មការកម្ពុជាក្រោមការដឹកនាំរបស់សម្តេចមហាបព្វតេប្រិយហ៊ុនម៉ាណែតអឺយើងបើកវាស្វាកងអ្នកវិនិច្ឆ័យពីគ្រប់ទិសទីទាំងអស់ហើយនេះគឺជាគោលនយោបាយបើកចំហហើយនឹងកក់ក្ដៅមែនទែនសម្រាប់អ្នកវិនិច្ឆ័យព្រោះថាយើងមានច្បាប់វិនិច្ឆ័យដរអឺ បានមានលក្ខណៈលើកទឹកចិត្តដល់អ្នកវិនិយោគច្រើនហើយបកកលក្ខណៈងាយស្រួលហើយទន្ទឹមគ្នានេះກະគស៊ុមពពន់មិនថាគស៊ុមកសិកម្មនិងគស៊ុមនតិទេទេយើងនឹងព្យាយាមជួយសម្រួលធ្វើយ៉ាងណាឲ្យការវិនិយោគរបស់វិនិយោគកិនបរទេសមានភាពរលូនល្អហើយនឹងអាចសម្រាប់បានជោគជ័យទាំងបានទទួលទាំងផលប្រយោជន៍ខាងសេដ្ឋកិច្ចហើយនឹងជាពិសេសគឺ ផ្ដល់នៅផលប្រយោជន៍ឲ្យនឹងផលចំណេញដល់កសិករយើងខ្ញុំសូមនមស្ការសូមអរគុណដល់លោកចំទៀវអមរជានាអ្នកនៅពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមអរគុណលោកថានីគូឈិដែលជាអគ្គនាយកក្រុមហ៊ុន Mirai Green Tech សម្រាប់ការចូលរួមទៅក្នុងកិច្ចពិភាក្សាពិសេសនៅពេលនេះនៅពេលនេះខ្ញុំសូមអរគុណនិងសូមជំរាបលាព្រមតតែប៉ុនេះបាទ